នារសៀលថ្ងៃទី23ខែមិថុនាឆ្នាំ2019ប្រតិភូដឹកនាំដោយអាយដាមសុកផេងរដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីអាយដាមមរាប្រធានក្រុមប្រឹក្សាខេត្តលោកអឹងកំលៀងអភិបាលរងខេត្តតំណាងអាយដាមម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ព្រមទាំងសមាជិកក្រុមប្រឹក្សាខេត្តស្រុកនិងរដ្ឋបាលស្រុកបាកានបានអញ្ជើញនិងនាំយកសម្ភារៈថវិការបស់រាជរដ្ឋាភិបាលកម្ពុជានិងរដ្ឋបាលខេត្តចូលរួមបុណ្យសពកម្មករឈ្មោះតុនទីមអាយុ38ឆ្នាំរស់នៅភូមិចន្ទាយខុំមេទឹកស្រុកអាកានខេត្តពោធិ៍សាត់ដែលបានទទួលមរណភាពគ្រោះថ្នាក់ដោយរលំបាក់សំណង់អាគារកម្ពស់7ជាន់កាលពីព្រឹកព្រលឹមថ្ងៃទី22ខែមិថុនាកន្លងមកនេះនៅខេត្តព្រះសីហនុបណ្ដាលឲ្យកម្មករស្លាប់និងរបួសយ៉ាងច្រើនសំភារៈនិងថវិកាបានប្រគល់ជូនដល់ដៃលោកស្រីយឹមសុភាអាយុ36ឆ្នាំត្រូវជាភរិយាសពកម្មករឈ្មោះតុនទីមអាយុ38ឆ្នាំក្នុងនោះថវិការបស់រាជរដ្ឋាភិបាលកម្ពុជាចំនួន40លានរៀលរដ្ឋបាលខេត្តពោធិ៍សាត់ថវិកា20ម៉ឺនរៀលអង្ករ50គីឡូក្រាមមី4កេសទឹកស៊ីអ៊ីវ3យួរទឹកត្រី2យួរក្រុមប្រឹក្សានិងគណៈអភិបាលស្រុកបាកានថវិកា21ម៉ឺនរៀលអាយដាមសុយសែមរដ្ឋមន្ត្រីក្រសួងរាយនធម្មពលថវិកា50ម៉ឺនរៀលនិងសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍសាខាខេត្តថវិកា15ម៉ឺនរៀលអាយដាមសុកភេងរដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីនិងអាយដាមមរាប្រធានក្រុមប្រឹក្សាខេត្តនិងលោកអឹងកំលៀងអភិបាលរងខេត្តតំណាងអាយដាមម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ក្នុងនាមប្រតិភូនិងតំណាងឲ្យប្រមុខរាជរដ្ឋាភិបាលកម្ពុជារដ្ឋបាលខេត្តស្រុកមានសេចក្តីរន្ធត់តក់ស្លុតប្រកបដោយទុក្ខក្រៀមក្រំនិងសោកស្ដាយជាទីបំផុតចំពោះសោកនាដកម្មរលំបាក់សំណង់អាគារកម្ពស់7ជាន់ព្រឹកព្រលឹមថ្ងៃទី22ខែមិថុនាកន្លងមកនេះនៅខេត្តព្រះសីហនុបង្កឲ្យមានការបាត់បង់អាយុជីវិតនិងរបួសដល់បងប្អូនកម្មករកម្មការិនីដែលបម្រើការងារនៅការដ្ឋានក្នុងនោះក៏មានការបាត់បង់អាយុជីវិតកម្មករឈ្មោះតុនទីមរស់នៅភូមិចន្ទាយខុំមេទឹកស្រុកបាកានដែលត្រូវជាស្វាមីនិងជាឪពុកជាទីស្រឡាញ់គឺជាការបាត់បង់នូវធនធានមនុស្សមួយយ៉ាងសំខាន់ក្នុងគ្រួសារកសិករមួយនេះក្នុងនាមប្រតិភូសូមជួយរួមរំលែកមរណៈទុក្ខយ៉ាងជ្រាលជ្រៅប្រកបដោយសេចក្តីសង្វេគជាពន់ពេកនិងសម្ដែងការសោកស្ដាយជាមួយក្រុមគ្រួសារសពនិងញាតិមិត្តនៅក្នុងហេតុការណ៍ដ៏សោកសៅនេះនិងសូមបួងសួងដល់ដួងវិញ្ញាណក្ខន្ធលោកតុនទីមបានទៅកាន់សុគតិភពកំបីឃ្លៀងឃ្លាតឡើយព្រមទាំងជូនពរបងប្អូនរងរបួសចំនួន5នាក់រស់នៅភូមិចន្ទាយខុំមេទឹកជាមួយគ្នាដែលកំពុងសម្រាប់ព្យាបាលជំងឺនៅខេត្តព្រះសីហនុសូមបានឆាប់ជាសះស្បើយដើម្បីវិលត្រឡប់មកប្រកបជីវភាពរស់នៅជាប្រក្រតីឡើងវិញសូមបញ្ជាក់ថាកម្មករកម្មការិនីដែលទទួលរងគ្រោះថ្នាក់ដោយសារបាក់រលំសំណង់អាគារកម្ពស់7ជាន់កាលពីព្រឹកព្រលឹមថ្ងៃទី22ខែមិថុនាឆ្នាំ2019នោះនៅខេត្តព្រះសីហនុគឺខេត្តពោធិ៍សាត់ស្លាប់ម្នាក់ឈ្មោះតុនទីមអាយុ38ឆ្នាំនិងរបួស5នាក់កំពុងសម្រាប់ព្យាបាលនៅខេត្តព្រះសីហនុមួយឈ្មោះខុនសុខុនភេទប្រុសអាយុ39ឆ្នាំ2ឈ្មោះអង្គនាងភេទប្រុសអាយុ34ឆ្នាំ3ឈ្មោះអឹមចម្រើនភេទប្រុសអាយុ30ឆ្នាំ4ឈ្មោះវ៉ែនសែនភេទប្រុសអាយុ40ឆ្នាំនិងឈ្មោះលោបុនធឿនភេទប្រុសអាយុ31ឆ្នាំអ្នកទាំងនោះរស់នៅភូមិចន្ទាយខុំមេទឹកស្រុកអាកានដែលជាបងប្អូនសាច់ញាតិនឹងគ្នា